ាទនេះគឺជាការប្រកួតសន្សំពិន្ទុទេបាទពុកម៉ែបងប្អូនបាទសូមជ្រាបជាព័ត៌មានបាទអ្នកឈ្នះទទួលបាន3ពិន្ទុបាទឈ្នះ2ប្រកួតបាន6ពិន្ទុឈ្នះ3ប្រកួតបាន9ពិន្ទុសំខាន់ធ្វើយ៉ាងណាឲ្យបានពិន្ទុខ្ពស់បាទនៅក្នុងពូលបានន័យថាដុំកៅដាបើគេមានពិន្ទុខ្ពស់នៅក្នុងការប្រកួតពូល A បានន័យថាពូល A មានតែកីឡាករកម្ពុជាយើង4រូបទេហើយពូល B គឺកីឡាករថៃ4រូបបាទអញ្ចឹងកាលណាតាវិលជុំហើយក្នុងម្នាក់ធ្វើការប្រកួត4ប្រកួតបាទមានពិន្ទុខ្ពស់ជាងគេអ្នកដែលមានពិន្ទុខ្ពស់នេះហើយដែលឈានទៅប្រកួតផ្ដាច់ព្រាត់យកជើងឯកតែម្ដងបាទពីមុនយើងមានបាទអ្នកដែលមានពិន្ទុខ្ពស់ហើយនឹងរងបាទបានន័យថាលំដាប់លេខ1លេខ2ហើយធ្វើការប្រកួតខ្វែងឥឡូវនេះអត់ទេបាទយកតែអ្នកបន្ទុកខ្ពស់នៅក្នុងការប្រកួតវិលជុំបាទជួបគ្នាទាំង4លើកបាទរវាងកីឡាករកម្ពុជានិងកីឡាករថៃហ្នឹងគឺថាអ្នកដែលមានបន្ទុកខ្ពស់នៅក្នុងពូនីមួយៗហ្នឹងគឺថាជួបគ្នានៅក្នុងវគ្គផ្ដាច់ព្រាត់តែម្ដងគាត់ស្ដាំលោកខ្ញុំចាប់ជើងជាប់ផៃកែងមកប៉ុន្តែយើងឃើញហើយផាយលេកបាទគេថាចាប់ជើងមិនលែងហើយក៏ឱកាសនៃការប្រើកែងរបស់ឌុំកៅដាហ្នឹងក៏មានក៏ប៉ុន្តែចូលដល់ទេគាត់ត្រោមមកស្មងគាត់កាប់ចានឡើងវិញមកជង្គង់បានលើកជើងជង្គង់ទល់ជាមួយនឹងកែងបិទបាំងរនាំងការពារឆ្អឹងយូនីរបស់ខ្លួនប្លេតគីឡូក្រាមបំដាប់ដៃរបស់ដុំកៅដាបាទឃើញថាប្លេតគាត់ក្រោមមកជើងសងវិញគាត់សងចាប់ជើងជាប់លុកស្ដាំស្ដាំស្ដាំបាទចូលដល់ទេទល់ក្រោមមកស្មងគ្រាជាប់បាទបានត្រឹមតែជ្រោងទេបាទធ្វើអត់ចាញ់បាទញោមចាសូមចារូបភាពនៃការប្រកួតនេះជូនដល់ពុកម៉ែបងប្អូនមកដែលកំពុងតែតាមដានទស្សនាតាមរយៈការផ្សាយផ្ទាល់តាមកញ្ចក់ទូរទស្សន៍អាស៊ីអាគ្នេយ៍បាទក៏ដូចជាបងប្អូនពុកម៉ែមីមីដែលកំពុងតែតាមដានស្ដាប់តាមរលកវិទ្យុបាទអាស៊ីអាគ្នេយ៍ FM 106 MHz មកថ្ងៃនេះសំឡេងហាក់បើដូចជារឿងបាទដង្ហើមផុតដង្ហើមផុតបាទមកប្រជុំបិណ្ឌនេះបាទមិនធម្មតាទេបាទវិញតាគេងក៏មិនបានពេញល្អអញ្ចឹងទៅសុខភាពហាក់បើដូចជារៀងទ្រុឌទ្រោមបន្តិចបាទចាប់ជួងជាប់ហើយមកគេងមកអូហូយបាទឌុំកៅដាឃើញថារកឱកាសក្នុងការប្រើកែងរបស់ខ្លួនគណៈដែលបាទផាយយ៉ាងលេខបាទគាត់ចាប់ជើងបាទមកលើកនឹងធ្វើឲ្យឌុំកៅដាគាត់មានឱកាសក្នុងការប្រើបាទកណ្ដាប់ដៃនឹងកែងវាយចូលក៏ប៉ុន្តែឃើញថាវាយចូលហាក់បើដូចជាអត់ដល់ហាក់មកជើងចូលកណ្ដាលដើមទ្រូងហើយក៏មិនភ្លេចដែរបាទផ្ញើរូបភាពនៃការប្រកួតនេះមកជូនដល់អ្នកម្ដាយជាទីគោរពស្រឡាញ់ដល់កងពោះបាទជាពិសេសក្រុមមកគាត់រាជសីបាទបង្គោលគឺថាយ៉ាក់លេកបាទកីឡាករនៃព្រះរាជាណាចក្រថៃយ៉ាក់លេកនេះបើនិយាយអំពីការប្រកួតបាទជាមួយនឹងកីឡាករកម្ពុជាយើងនឹងច្រើនលើកច្រើនសារហើយក៏ប៉ុន្តែខ្ញុំបានដូចបានជម្រាបជូនអញ្ចឹងបាទខ្ញុំមិនបានធ្វើអត្ថាធិប្បាយឬក៏ជម្រាបជូនឲ្យបាទគេហៅថាលំអិតដល់បងប្អូនបាទដែលកំពុងតាមដានទស្សនាទេគាត់មួយលុកស្ដាំម្ដាយវិញបាទព្រោះថាក្រៀបអោបរៀងខ្លួនជុំទុកជុំឆ្វេងចូលមកលើបាទដុំកៅដាបោះជុំស្ដាំជុំសងវិញក៏ប៉ុន្តែឃើញថាយ៉ាក់លេកបាទគាត់ចាប់កាច់ញូតបន្តិចបាទដួលមកទាំងគូតែម្ដងទី2ជំនួបបាទនៅក្នុងតំណែងគូដណ្ដើមខ្សែក្រវ៉ាត់លក្ខណៈអន្តរជាតិបាទលោកស្ដាំម្ដាយកែវដាបាទឆ្មក់ពីចម្ងាយតែម្ដងមកកណ្ដាប់ដៃស្ដាំវាយចូលប្រដេកកាប់ចានបាទជើងស្ដាំមួយជើងទៀតយ៉ាក់លេកនៅទៅជាចូលកែវដាលោកស្ដាំយ៉ាក់លេកបាទគាត់ក្រោមលោកស្ដាំសងទៅវិញបាទចាប់សវ៉ាផុតរៀងខ្លួនជុតស្ដាំទៅលើយ៉ាក់លេកបាទដើរចូលធ្វើតែម្ដងយ៉ាក់លេកចូលឌុំកៅដាគាត់ស្ដាំយ៉ាក់លេកចាប់ជើងម្លែងវិញគាត់ឆ្វេងមកជើងសងក្រាប់ដៃប្រូមួយពីររៀងខ្លួនជុំគុំស្ដាំរបស់អីយុយកៅដាផ្ទុយបត់កែងចំាយទៅតំណងយ៉ាក់លេកនៅតែចូលបាទណែលូកស្ដាំស្ដាំហើយក៏ខានឆ្វេងលូកឆ្វេងម្ដាយទៅលើខ្ចប់មាត់របស់កៅដាកៅដាបោះជុំគុំស្ដាំមកជុំគុំសងវិញជុំគុំស្ដាំយ៉ាក់លេកកៅដាយ៉ាក់លេកទីមកហើយជុំគុំស្ដាំរបស់យ៉ាក់លេកទៀតកៅដាបោះជុំគុំស្ដាំសងជុំគុំឆ្វេងយ៉ាក់លេកកៅដាបោះស្ដាំមកជុំលោកអញ្ញាកដាលបាទយឹមសង្ឃុំបាទឃើញថាញែកអ្នកទាំងពីរទៅកដាលទៅសង្វៀនហើយក៏បញ្ជាឲ្យប្រកួតបន្តភ្លាមភ្លាមបាទកែងបិទពីចម្ងាយចូលទៅលើកញ្ចប់មាត់អូយលោកស្ដាំមកដៃបោះស្ដាំទៅវិញចូលដល់
កុំភ្លេចថាបែកដេក្នុងមួយថ្នេបាទឆ្នាំនេះវិញដល់បុគ្គលសញ្ញាការជួបពីនឹងមានប្រាក់ឧបត្ថម្ភ 40,000 រៀលបាទគិត5ថ្នេចូលក្រោម 40,000 ក្នុងមួយថ្នេលើសពីនេះបាទមួយថ្នេជូន 5,000 អូយស្ដាំចូលមួយដៃទៀតទៅលើទឹកមុខរស់បាទយ៉ាលេកយ៉ាលេកគាត់ក្រោមលុកស្ដាំបោះស្ដាំមកវិញ1 2ឆ្វេងស្ដាំពុះកែងស្ដាំសងជង្គង់ស្ដាំទៀតកែដាអូយយ៉ាលេកប្រូកែដាប្រូស្ដាំវិញគាត់ឆ្វេងយកដៃគេចេញណែតាគេមិនផត់បាទអរគុណបាទចំពោះបាទភេសជ្ជៈបើកម្លាំងខារបាយណែអូចាប់ជើងយឺរយលុកស្ដាំស្ដាំបោះស្គងស្ដាំកែងស្ដាំបេះទៅលើទៅមុខរបស់យ៉ាក់លេកយ៉ាក់ដាប់ជាយឹមសម្លឹងមើលមុខបាទគុំកៅដាហើយមានស្នាមបែកអីអាកាប់ចានជើងឆ្វេងណែលុកស្ដាំមកដៃទៅលើដងខ្លួនគាត់ឆ្វេងមួយជើងលុកស្ដាំចប់ខារបាវ40រង្វាន់នឹងខារបាវរាប់លានកំពុងខែទៀតបាទខារបាវជួយកែប្រែជីវិតរបស់លោកអ្នកបាទខ្លាយជាអ្នកមានភ្លាមភ្លាមបាទសូមបញ្ជាក់ផងដែរថាអ៊ីស្តានមានរង្វាន់បាទនឹងមានអសរខ្មែរនៅលើដបបាទអ៊ីស្តានមានរង្វាន់បាទលុយសុទ្ធ50លានរៀលបាទចំនួន20រង្វាន់ឥឡូវនេះបូកបន្ថែម20រង្វាន់ទៀតបាទសរុបមានចំនួនរហូតដល់ទៅ40រង្វាន់ម៉ូតូ Honda Dream ឆ្នាំ2017បាទចំនួន20រង្វាន់ទូរស័ព្ទដៃ iPhone 7បាទ20រង្វាន់ហើយសូមបញ្ជាក់ថាគ្រប់ផលិតផល Ichitan បាទរង្វាន់គឺដូរបានរហូតឥឡូវនេះទឹកទី3ចំនួនបាទនៅក្នុងការប្រកួតដណ្ដើមខ្សែក្រវ៉ាត់លក្ខណៈអន្តរជាតិការប្រកួតវិលជុំសន្សំពិន្ទុបាទឈានចូលដល់ទឹកទី3ហើយឌុំកៅដាបង្គូក្រុមកីឡាករនៃព្រះរាជាណាចក្រកម្ពុជាមកក្លឹបមកករាជសីរីឯផាយ៉ាក់លេកបាទកីឡាករនៃព្រះរាជាណាចក្រថៃយ៉ាក់មួយជើងលូបាទឆ្វេងស្ដាំអោបជួងរៀងខ្លួនចង្កោងខ្នងត្រៀមអូបុកជង្គង់ឆ្វេងមួយជង្គង់អីយ៉ាណែមកជង្គង់ឆ្វេងទៀតប៉ះចកាកើមមិនដាច់ស្រាលដែរទេបាទអូអាយ៉ាក់លេកបាទគេថាឆ្លៀតឱកាសបានល្អណាស់បាទគាត់ស្ដាំមកជើងសងវិញតែកែដាលូកស្ដាំថែមយ៉ាក់លេកគាត់ជើងក្រោមកែដាលូកស្ដាំយ៉ាក់លេកនៅតែចូលកៅដាធរយ៉ាក់លេកចូលជ្រូងធាក់មកយើងលុកស្ដាំមកដៃមកចាំមើលជង្គង់ឆ្វេងបោះស្ដាំសងមកវិញជង្គង់ស្ដាំយ៉ាក់លេកជង្គង់ស្ដាំកៅដាយ៉ាក់លេកបុកជង្គង់ឆ្វេងកៅដាជង្គង់ស្ដាំមកជង្គង់ស្ដាំយ៉ាក់លេកកៅដាសងស្ដាំយ៉ាក់លេកបាទក៏សងស្ដាំវិញមកលុបាទឆ្វេងស្ដាំមកលើយ៉ាក់លេកគាត់ថែមយ៉ាក់លេកដេញតាមលូគេដាប្រូក្នុងដៃស្ដាំចូលក្រាមមុខបែរផ្លត់អាអត់បញ្ហាបាទយ៉ាក់លេកនៅធ្វើធម្មតាបាទមួយជើងម្នាក់ទេលោកជើងទុលកៅដាមានឱកាសទេចាំមើលជើងរបស់យ៉ាក់លេកបាទទុលពាំងមុខជាប់តែម្ដងគាត់ឆ្វេងចាប់ជើងលុកស្ដាំបោះជង្គង់ឆ្វេងមួយសងវិញទៅហើយជង្គង់ឆ្វេងយ៉ាក់លេកបោះឆ្វេងឆ្វេងសងពីជង្គង់លើកឆ្វេងទឹកបោះជង្គង់ទៅវិញហើយពេលវេលានៃការប្រកួតទឹកទី3ចិត្តអស់ហើយបាទនៅសល់ប្រហែលបាទជាង32នាទីទៀតទេនឹងត្រូវបញ្ចប់ណែកណ្ដាប់ដៃប្រូនឹងទម្ងន់ជើងអីយ៉ូយលោកស្ដាំមិនហើយទៀតកែវដាដៃត្រៀមហើយយ៉ាក់លេកគាត់ឆ្វេងកែវដាក៏សងជើងស្ដាំទៅវិញប៉ះបាទឆ្អឹងគ្រីក្រោមគ្រីខាងឆ្វេងមួយជើងសងទៅវិញមួយជើងកាត់ចានអាយ៉ាលះហើយបាទលះហើយកញ្ចក់របស់កីឡាករបាទផៃយ៉ាលេកគាត់ស្ដាំមកជើងទៀតយ៉ាលេកលើកជើងបាទហើយនឹងកែងទល់គ្នាចាប់ទឹកចាប់នួតបាទដណ្ដើមខ្សែក្រវ៉ាត់បាទសន្សំពិន្ទុទឹកទី4រុំកែវដាបាទបង្គោលក្រហមបាទរីឯផៃយ៉ាលេកបាទបង្គោលខៀវបាទនាំមកជូនពុកម៉ែដែលបានទទួលនឹងការចូលរួមសកលឧបត្ថម្ភបាទពីឆ្នាំដូចថ្មីដល់បុគ្គលសញ្ញាផ្កាឈូក2បាទបបាត់ក្លិនមាត់ធ្វើឲ្យថ្មីសនឹងស្រស់ស្រាយចនិចព្រេងកូឡាសញ្ញាតប៉ែបាទអូហូយមួយដៃស្ដាំបាទលៀបបំបត្តិរូបលើងសលអត់តិចឬខំហើយក៏អាចទៅកុសខ្យល់នឹងបំបត្តិអក្រក់ឈឺក្បាលផ្ដាសាយបានយ៉ាងឆាប់រហ័សរុញអាប់ហើយអាជឹងគង់ដល់ក៏បានត្រឹមទទួលទេបាទទឹកវិជាកម្មមានដល់កំប៉ុងថ្មីបាទផ្ដល់នូវសុខភាពដ៏ខ្លាំងក្លា
ត្រីខសញ្ញាមកុដបាទគឺជាជំរឿនថ្មីសម្រាប់មេផ្ទះគ្រប់រូបបាទត្រីខសញ្ញាមកុដមានរសជាតិឈ្ងុយឆ្ងាញ់លើសគេគាត់ស្ដាំមួយជើងចូលលូកដាក់ដៃបាទគាត់ថែមបោះមួយជើងឆ្វេងលូកស្ដាំបាទសងទៅវិញជង្គង់របស់ហាយកលែងជង្គង់ឆ្វេងរបស់រុំកែដាយកលែងបុកស្ដាំកែដាទៅឆ្វេងស្ដាំសងបាទមើលបាទអានតែឈ្មោះទៀតគេថាធ្វើអត្ថាធិប្បាយយូរដែរបាទបងប្អូនពុកម៉ែបាទអញ្ចឹងអធិស្ស្រ័យបាទរាល់កំហុសឆ្គងការធ្វើអត្ថាធិប្បាយមានការយឺតយ៉ាវឬក៏លឹះលួសខុសឆ្គងត្រង់ប្រការណាមួយនោះក៏សូមខន្តីអភ័យទោសគាត់ម្នាក់មួយជើងបាទលុះទឹកឆ្វេងគុណដាក់ដៃវៃសងអោបជាប់បាំងចិត្តឈឹងបាទលួញ៉ាកណារុញអាប់បានញ៉ៃបំបាយតែកន្លែងក្លាទៅក៏វិធីកោមើលឲ្យឃើញដែរបាទបងអូនអូយស្ដាំមកដៃអូផ្លិចកញ្ចប់មាត់វាជើងឆ្វេងទុតយកតែម្ដងអាដៃស្ដាំអូទុតឆ្វេងមួយជើងទៀតមកលើបាទដុំកៅដាបាទសម្លេងគ្រប់គ្រងលើកទឹកចិត្តបាទនៅពេលដែលដុំកៅដាវាយចូលមកដៃមកដៃមកជង្គង់មកជង្គង់បាទជង្គង់ឆ្វេងសងទៅវិញដៃខ្ទាស់ជង្គង់ស្ដាំឯងរបស់ដុំកៅដាឯងទៀតបេះចង្កាកើផាច់ផាច់នេះបាត់កែឆ្វេងមួយចូលល្អណាស់មកលើកៅដាវិញតែកៅដាបាទនៅលើញឹមគឺដងដាក់បាទផាច់អលេកគាត់ឆ្វេងកៅស្ដាំបោះជង្គង់ឆ្វេងមួយសងជង្គង់ឆ្វេងអ្នកកៅដារុញបាទខ្នងពីក្រោយបាទញែកបំបែកលោកស្ដាំមកដៃមកលើផាច់អលេកគាត់ឆ្វេងមកជើងសងយលេកកាដាបោះជង្គង់ស្ដាំចូលដល់ទេយលេកបោះជង្គង់កាដាលើកជង្គង់មកទល់ក៏បដាយលេកអូយទឹកជង្គង់ស្ដាំបោះស្ដាំបាទសងមកវិញអាយ៉ាមកជើងមកហើយនេះមួយដៃស្ដាំទៅជង្គង់ជង្គង់ស្ដាំបោះស្ដាំសងបាទទឹកទី4ទី4បាទត្រូវបានបញ្ចប់បាទយើងរងចាំទស្សនាទាំងអស់គ្នានៅទឹកទី5ដែលជាទឹកផ្ដាច់ព្រាត់បាទភោជនីយដ្ឋានស្ប៉ាកអេនតវ៉ាន់ដេងបាទមានទទួលធ្វើពិធីគូកំណើតបាទពិធីមង្គលការជប់លៀងនិងពិធីផ្សេងផ្សេងទៀតផងដែរបាទដោយមានការបញ្ចុះតម្លៃបាទយ៉ាងពិសេសបាទយើងក៏ផ្លេចបាទជាមួយនឹងភោជនីយដ្ឋានស្ប៉ាកអេនតវ៉ាន់ដេងបាទគឺជាមោទនភាពនៃទីក្រុងភ្នំពេញបាទជង្គង់ឆ្វេងមកជង្គង់សងដៃនៅទៅជាយមរុញគ្នាអញ្ចឹងមកជង្គង់ឆ្វេងមុខឆ្វេងឆ្វេងឆ្វេងសងស្ដាំទៅវិញបាទឆ្វេងទប់ទល់ហាក់បីដូចជាមិនជាប់បាទជង្គង់ស្ដាំហ្នឹងក៏លើកទៅបាំងការពារបាទជង្គង់របស់កីឡាករដុំកៅដាគាត់ស្ដាំមកជើងលុកស្ដាំគាត់ឆ្វេងមួយសងវិញខាងស្ដាំកែងបកជង្គង់ស្ដាំអីយ៉ាកែងបាទបកមកកែងហើយក៏ជង្គង់ពីក្រោយរបស់បាទផាយ៉ាលេកអញ្ញាកណ្ដាលបានធ្វើការប្រមានទៅលើកីឡាករផាយ៉ាលេកហាមនៅពេលដែលលឺអញ្ញាកណ្ដាលស្រែកឲ្យ stop បាទ stop ឈប់បាទត្រូវតែឈប់លុបស្ដាំមកដែរហើយជ្រងមកហើយគាត់ឆ្វេងខៅដាំបាទមកដៃសងគាត់ឆ្វេងលុបស្ដាំមកដែរទៅវិញជង្គង់ស្ដាំយកលេខបាយយោស្ដាំបាទម្នាក់មកជង្គង់វិញតាមស្ដាំលុបឆ្វេងមកដែរទៀតជង្គង់ពីវាយទៅឱកាសទេខាស្ដាំចូលពេញបាទផ្ទៃមុខព្រោះជើងជាប់ធ្វើឲ្យដុំកៅដាអត់មានឱកាសការប្រោជង្គង់របស់ខ្លួនគណៈដែលបាទជង្គង់តែមានព្រៀប1 2អោបជង្គង់ចាប់កាច់អញ្ញាកណ្ដាលបានធ្វើការពមៀនទៅលើកីឡាករផាជាក្លេកទៀតហើយអមិញមិញនេះមានកំហុសត្រង់ថាចាប់ភ្នួយកែងបាទកីឡាគណៈដែលបាទគូប្រកួតបាត់បង់ឱកាសបាត់បង់កំហុសជង្គង់ស្ដាំឆ្វេងញុលមកជង្គង់ទៅវិញអូយដៃបាទទៅគេហៅថាបដូរនឹងពមៀនជើងឆ្វេងរបស់ផាជាក្លេកលុកស្ដាំបាទគាត់ឆ្វេងមកមួយជើងវិញអេកណ្ដាប់ដៃបៃចូលទៅមុខបាទជើងឆ្វេងរបស់យ៉ាលេកនៅតែប្រជាជនបដូរមកដែរគាត់ឆ្វេងចាប់ជើងលុកស្ដាំមកដៃកែងបត់ជង្គង់មកត្រូវបានលោកអាញាកណ្ដាលបាទលោកបាទញែកបំបែក
ហើយជាមួយមើលលទ្ធផលចុងក្រោយសម្រាប់ការជួបគ្នារវាងកីឡាករទាំងពីរនៅតាមបានបីពិន្ទុលោកស្ដាំប្រដូរនឹងប្រកួតជើងឆ្វេងយល់មកហើយយ៉ាលេកដែលដាគេមានឱកាសការប្រើកណាត់ដៃហើយជង្គង់បាក់កែងនេះលឹងទៅលើទឹកទឹកបាទទៅលើទឹកមុខរបស់ហើយយ៉ាលេកបាទពីធ្វើបានច្រើនបាននៅក្នុងការប្រកួតទឹកទី5នេះបាទសម្រាប់ដុំកៅដាអូស្ដាំមិនឲ្យប្រដូរធ្ងន់ជើងបាទឆ្វេងពីជង្គង់ដល់ទឹកទី5បន្តិចទៀតមកជ្រាបនៅលទ្ធ
บังโกเขียวเก้าสับพรำใบบาปดอจูนกีฬาโกบังโกกระหอมเก้าสับพรำใบหนังบังโกเขียวเก้าสับพรำใบคุณบังโกกระหอมเก้าสับพรำใบบังโกเขียวเก้าสับพรำใบกระหอมเก้าสับพรำใบบังโกเขียวเก้าสับพรำใบดอจูนบังโกกระหอมเก้าสับพรำใบบังโกเขียวเก้าสับพรำใบ